តសងីជនជាតិទីក្រុងយងីមងចាបអរ៉ាំជាមួយនឹងបដាមានអន្តរជាតិថ្មីមួយជាបន្តដោយមន្ត្រីជំនាញកម្ពុជាផ្នែកជំនួយឆ្លងរបស់សហរដ្ឋអាមេរិកលោកអានថូនីហ្វូស៊ីនៅថ្ងៃសប្តាហ៍នេះបានទំលីពីដើមហេតុដែលនាំឲ្យមានការផ្ទុះកូវីដ -19 ពេញសេតវិមានរបស់លោកដូណាល់ត្រាំក៏បញ្ជាក់ថាប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំនិងភរិយារបស់លោកបានតែរកឃើញថាផ្ទុះជំងឺកូវីដ -19 កាលពីថ្ងៃទី1ខែតុលាឆ្នាំ2020។ លោក Anthony Fauci <laughs> ជាមន្ត្រីជំនាញកម្ពូលផ្នែកជំងឺឆ្លងនៅសហរដ្ឋអាមេរិកនៅថ្ងៃសប្តាហ៍នេះពេលវេលានៅក្នុងទីក្រុង Washington បានប្រកាសអំពីដើមចំមនៃការផ្ទុះជំងឺឆ្លង COVID-19 នៅក្នុងសេដ្ឋកិច្ចវិមានរបស់លោក Donald Trump នេះហើយនេះតាមការចេញផ្សាយដោយសារព័ត៌មាន Jensen Hua នៅថ្ងៃសៅរ៍ទី10ខែតុលាឆ្នាំ2020លោក Anthony បានគូសបញ្ជាក់យ៉ាងដូចនេះថាខ្ញុំគិតថាតន្ត័យកង្វល់របស់នេះបានបញ្ជាក់ច្បាស់លាស់ ណាស់ទៅហើយយើងបានឃើញព្រឹត្តិការណ៍ចម្លង Covid-19 យ៉ាងធំមួយនៅសេតវិមានហើយគឺជាពេលវេលាដែលមនុស្សម្នាបានប្រមូលផ្តុំគ្នានិងភ្នាក់ងារក្រៅគឺมันបានពាក់ម៉ាស់សោះតែម្ដងគបបញ្ជាក់ថាព្រឹត្តិការណ៍ដ៏ធំមួយត្រូវបានរៀបចំឡើងនៅក្នុងសួនកុលាបនៅក្នុងទីធ្លាសេតវិមាននៃរដ្ឋធានី Washington ដោយលោកប្រធានទេវដី Donat Tram ដើម្បីស្វាគមន៍បុគ្គលិកចៅក្រមតលាការកំពូលថ្មីគឺលោកស្រី Amy Connie Barrett ចំនួនលោកស្រី Russ Bader bass ដែលបានទទួលមរណភាពនៅក្នុងពិធីនោះគឺមានមនុស្សម្នាចូលរួមជាង100នាក់ហើយភៀកច្រើនត្រូវបានគេមើលឃើញថាមិនពាក់ម៉ាស់នោះទេគូបញ្ជាក់ផងដែរថាលោកដូណាល់ត្រាំនិងភរិយាត្រូវបានធ្វើទេសរកឃើញមានផ្ទុកជំងឺ Covid-19 កាលពីថ្ងៃទី1ខែតុលាហើយបន្តមកទៀតលោកប្រធានធិបតីត្រូវណែនាំឲ្យទៅទទួលការព្យាបាលនៅឯមន្ទីរពេទ្យឯកទេសយោធា Walter Reed ស្ថិតនៅក្នុងរដ្ឋ Maryland ជាប់នឹងរដ្ឋាភិបាល Washington ក្រោយមកទៀតម न्त्री កម្ពុជាកម្ពុជារួមមានដូចជា ពីប្រឹក្សាប្រធានរៀបចំយុទ្ធនាការខូស្ណារបោះឆ្នោតនិងសមាជិកប្រសិទ្ធភាពផងដែរដែលសិតសឹងតែបានចូលរួមកម្មវិធីខាងលើនេះបានធ្វើទេសវិជ្ជមាន Covid-19